សូមអនុមោទនាបណ្ឌិតអរគ្នាថ្ងៃនេះគឺជាថ្ងៃ 7 រោចខែចេត Bản xám phốt rộng ở bộ sát tắc kia. Nhưng bạn khơi tạm rụp hiệp. Nhưng bất tập bà rơi sát nào bạn mở lấy. Xong chui bình chọc chmọc nô YouTube rộp bà hàn. Và ổ trả mùi phong. Cả nào bà ổ lúc đó bạn chọc chmọc hơi. Nâng tự tuôn nô dọc nô rụp cân đắng. Bất tập bà rơi sát nâng bạn tự tuôn nô video thamay rộp bà ổ trả. Mở lập bì cầm ở vị thị bắn xe. Xe nâng sẽ cầm ở phía rộp bà xong. ជាក្រានគឺ Bojanayathan Wira Samana Wira Boro Wira Neri Grup Samaikal Prajaya Lak Prajaya Day Rumah Prao Bajia Lepi ini ke yang bayar ramo Kuai mengkom nama seka Jumbo Prabut yang mempai ព្រះពុទ្ធអង្គនៅខាងកើតទី1នេះគឺនៅខាងបងប្រោហាជុំខាងកើតគឺមានព្រះនាមថាប្រកោតំហើយព្រះពុទ្ធនឹងជាសាសនាដែលយើងកំពុងតែបដិបត្តិឯងព្រះសមណគោតំនេះគឺប្រកាសបៈព្រះពុទ្ធកាសបៈទី2ទី3គឺព្រះពុទ្ធព្រះនាមថាកោនេកមណៈ ទី4គឺប្រពុតមានព្រះនាមថាកកុសន្ធៈយើងមិនមានដាក់វិភ័តទេទី5ប្រពុតព្រះនាមថាវេសភូទី6គឺប្រពុតព្រះនាមថាសិក្ខីទី7គឺព្រះនាមវិបស្សី ទី8ប្រនាមព្រះពុទ្ធព្រះនាមពោសៈទី10គឺព្រះពុទ្ធព្រះនាមតេសៈទី11ប្រពុទ្ធព្រះនាមថាសទ្ធត្ថៈទី12ប្រនាមធម្មតសៈទី13ប្រពុទ្ធព្រះនាមថាអត្ថតសៈ ទី14ប្រពុតព្រះនាមថាបិយតសៃ ទី15ប្រពុតព្រះនាមថាសុជាតៈ ទី16ប្រពុតព្រះនាមថាសុមេធៈ ទី17ប្រពុតព្រះនាមថាបទុមុត្តរៈ ទី18 ប្រពុតព្រះនាមថានិរតៈ ទី19 ប្រពុតព្រះនាមថាបតុមៈ សុខសប្បាយ ទី18 ប្រនាមថាអនុមតសៃ 20 ប្រពុតព្រះនាមថាសោភិតៈ 21 ប្រពុតព្រះនាមថាវេរវតៈ មករេវតៈ 22 ប្រពុតព្រះនាមថាសមណៈ 23 ប្រនាមមង្គលៈ ប្រពុតព្រះនាមថាកោដញ្ញៈ 25 ប្រពុតព្រះនាមថាទីបង្ការៈ 26 ប្រពុតព្រះនាមថាសរណង្គលៈ
ព្រះពុទ្ធព្រះនាមថាមេថង្ការៈព្រះពុទ្ធមកភ័យប្រាំបីតាំងនហង្ការៈព្រះពុទ្ធរួមទាំងអស់គឺមាន 80 ព្រះឧត្តមមេធាវីព្រះនាមឥន្ទបញ្ញោសឹងអប់ប្រទេសចំពិនព្រះឧបជានាកវណ្ណនារាមកតឹងព្រះនាមចោតបញ្ញោតៃអ៊ុយព្រះចៅអធិការនាកវណ្ណនារាមកតឹងព្រះនាមតៃគ្រឿនព្រះចៅអធិការវត្តកតឹងព្រះនាមតៃតូចប្រទេសចំពិនវត្តកតឹងគឺព្រះនាមតៃកង สบายสบายบ่บั้นนะบ่รอบบัดบ่บั้นบ่บั้นแน่นะนี่นะสำรากมาดองบ่ให้เลี้ยงจานกันเนี่ยจรานะสำรากนะที่ 1 ជាងហ្នឹងអូច្រើនហ្នឹងណាអាយ៉ាងគេជួនតិចតិចទូនមកទៅទូនមួយគេទៅអាអាពេលដែលប្រងបានត្រាស់ដឹងនរនៅត្រាក់សម្មាសម្ពោធិញ្ញនៅខែ 15 កើតពេញបរមីខែពិសាខវេនោះគឺវនាងសជាតាបាន ធ្វើការអធិដ្ឋានបន់ស្រន់ក្រុមដើមជ្រៃជាមួយនឹងទេវតាថាប្រសិនបើខ្ញុំអនាគតប្រសិនបើខ្ញុំមានប្តីមានឋានៈស្មើគ្នាមានទ្រព្យសម្បត្តិស្មើគ្នាមានគុណធម៌ស្មើគ្នាហើយមានហើយបានជាកូនប្រុសច្បងខ្ញុំនឹងបូជានៅដងវាយចំពោះទេវតា 1 ឆ្នាំម្ដងពេលនោះគឺនាងក៏បានសម្រេចនាងតែងទៅបូជាជារៀងរាល់ឆ្នាំនៅថ្ងៃ 15 កើតពេញបរមីខែពិសាខពេលនោះគឺព្រះសម្មាសម្ពុទ្ធ ព្រះពោធិសត្វប្រសិទ្ធនែងប្រងបានសម្រេចជាប្រពោធិញ្ញាណជាព្រះសម្មាសម្ពុទ្ធហើយប្រងមកកងក្រុមដើមជ្រៃដំពូនោះពេលនោះហើយនាងសជាតាដល់ថ្ងៃនឹងពេលវេលាដល់ថ្ងៃពេលវេលាដែលត្រូវនាំយកនំមកទុបាយ៉ាស់មកបូជាទេវតាប៉ុន្តែមិនបានជួបទេវតាឡើយក៏បានមកជួបជាមួយនឹងអង្គនៃព្រះសម្មាសម្ពុទ្ធដែលកងក្រុមហំដើមឈើដែលព្រះនាងបាន អធិដ្ឋានបូជានោះឯងនេះគឺជាដំណើររឿងនៃរូបភាពដ៏ខ្លីនេះខ្ញុំហើយជីបន្តាំងមកបូជាដាក់ចិត្តបើវុជូដាសោជុំសិទ្ធិធម្មបំទឹកខាងតោចុងសិទ្ធិនេះគឺសិទ្ធិខាងតោឯងណោះហុកវ៉ៃពីគ្រូមកនេះលើកកំវិញមកណោះហុកទីទឹកនេះដោះទីណាក់សោណោ 15 កើតពេញបរមីខែពិសាខចន្លោះនគរតំពីគឺនគរកបិលពតនិងនគរទេវតាហាជាតាំងទីបានសូមអនុមោទនីដែលជួបតាសំផងទេមួយជួបតាសូមឲ្យបានពីមកគិតសិនថាដាក់ងើយ
những kiếp bức tu bốn kiếp khổ, một đời vô đạo hoàn đời sau, chúng ta được gặp Phật pháp, được cúng dường, đặt bát hội chúng ta thở hạ.